លោកធីម៉ូថេជាសិស្សមួយរូបដែលមានកេរ្តិ៍ឈ្មោះល្អនៅក្រុងលីស្ត្រានិងនៅក្រុងអ៊ីកូនីម Timothy is a highly regarded disciple in Lystra and Iconium សូមមើលក្នុងអត្ថបទគម្ពីរកិច្ចការចំពុក16ខ1ដល់ខ3ខ1លោកប៉ូលធ្វើដំណើរទៅដល់ក្រុង Derbe រួចទៅដល់ក្រុង Lystra សំណួរលោកអញ្ជើញទៅក្នុងអំឡុងឆ្នាំណាក្នុងអំឡុងគ្រិស្តសករាជ51នៅក្រុងលីស្ត្រានោះមានសិស្សមួយរូបឈ្មោះធីម៉ូថេតើធីម៉ូថេមានន័យថាម៉េចធីម៉ូថេមានន័យថាអ្នកដែលថ្វាយកិត្តិយសដល់ព្រះតើធីម៉ូថេជាអ្នកណាជាកូនរបស់ស្ត្រីសាសយូដាម្នាក់ជាអ្នកជឿឪពុកគាត់ជាសាសក្រិចអញ្ចឹងលោកប៉ូលជួបធីម៉ូថេក្នុងដំណើរបេសកកម្មលើកទី2របស់គាត់នៅក្រុងអីនៅក្រុងលីស្ត្រាដំណើរបេសកកម្មលើកទី2របស់ពូក្នុងអំឡុងឆ្នាំណានៅអំឡុងគ្រិស្តសករាជ49ទៅដល់គ្រិស្តសករាជ52ខ2គាត់មានកេរ្តិ៍ឈ្មោះល្អក្នុងចំណោមបងប្អូននៅក្រុងលីស្ត្រានិងបងប្អូននៅក្រុងអ៊ីកូនីមអញ្ចឹងធីម៉ូថេមានកេរ្តិ៍ឈ្មោះល្អក្នុងចំណោមអ្នកជឿក្នុងក្រុងទាំងពីរក្រុងលីស្ត្រានិងក្រុងអ៊ីកូនីមខ3លោកពូមានបំណងនាំគាត់រួមដំណើរទៅជាមួយដែរគាត់នឹងអ្នកណាគឺមានបំណងនាំធីម៉ូថេឲ្យធ្វើដំណើររួមជាមួយលោកដែរលោកក៏យកគាត់យកធីម៉ូថេមកធ្វើពិធីកាត់ស្បែកឲ្យព្រោះយកយល់ដោយយល់ដល់សាសយូដានៅស្រុកនោះត្បិតគេដឹងគ្រប់គ្នាថាឪពុកគាត់ឪពុកលោកធីម៉ូថេជាសាសក្រិចជាសាសដតីអញ្ចឹងពួកសាវកគ្រូសាស្ត្ររបស់លោកធីម៉ូថេនិងអស់អ្នកដែលនៅក្រោមចំណុះចក្រភពរ៉ូម៉ាំងទាំងមូលសម័យនោះនិយាយភាសាក្រិចតសេភាសាក្រិចអានភាសាក្រិចប្រើភាសាក្រិចជាភាសាយានហើយយកភាសាក្រិចជាភាសាយានគឺ Greek as a lingua franca តើលោកធីម៉ូថេទទួលការបរិញ្ញាបត្រជំនឿពីអ្នកណាចម្លើយលោកធីម៉ូថេទទួលការអប់រំជំនឿការបរិញ្ញាបត្រជំនឿពីមេដានិងជីដូនរបស់គាត់ផ្ទាល់ Timothy's faith has been strengthened by his own mother and his own grandmother បាទសមតាមម្ដាយគាត់ឈ្មោះអីហើយជីដូនគាត់ឈ្មោះអីធីម៉ូថេខ្សែទី2ចំពុក1ខ3ដល់ខ5ខ3ខ្ញុំសូមអរព្រះគុណព្រះជាម្ចាស់ដែលខ្ញុំគោរពបម្រើបន្តពីបុព្វបុរសដោយមនសិការបរិសុទ្ធដោយសតិសម្បជញ្ញៈបរិសុទ្ធមនសិការនឹងគឺសតិសម្បជញ្ញៈហើយរាល់ពេលខ្ញុំអធិដ្ឋានខ្ញុំតែងតែនឹកគិតដល់អ្នកទាំងយប់ទាំងថ្ងៃឥតឈប់ឈរពោលអះអាងថាគ្រប់ពេលដែលលោកអធិដ្ឋានលោកតែងតែនឹកគិតដល់ធីម៉ូថេទាំងយប់ទាំងថ្ងៃឥតឈប់ឈរលោកចាត់ទុកលោកធីម៉ូថេជាកូននៃជំនឿរបស់លោកខ4ខ្ញុំនឹកឃើញទឹកភ្នែករបស់អ្នកទឹកភ្នែករបស់ធីម៉ូថេហើយចង់ជប់អ្នកជាថ្មីយ៉ាងខ្លាំងចង់ជប់ធីម៉ូថេជាថ្មីយ៉ាងខ្លាំងដើម្បីឲ្យខ្ញុំបានពូពេញដៃអំណរការបានជប់ធីម៉ូថេម្ដងធ្វើឲ្យពូពូពេញដៃអំណរតាមរយៈអត្ថបទគម្ពីរនេះយើងឃើញថាតំណែងលោកពូជាគ្រូជាឧបជាជាឪពុកនៃជំនឿជាមួយនឹងធីម៉ូថេជាកូននៃជំនឿជាសាសនោះគឺមានតំណែងល្អជិតស្និទ្ធពូពេញទៅដោយសេចក្តីស្រឡាញ់យ៉ាងជ្រាលជ្រៅខ5ខ្ញុំក៏នៅនឹកចាំពីជំនឿឥតលក្ខពុតរបស់អ្នកជំនឿឥតលក្ខពុតអង់គ្លេសថា sincere faith ជំនឿដ៏ស្មោះត្រង់ជំនឿដែលឥតលក្ខពុតបាទគឺជាជំនឿដែលលោកយាយលូអ៊ីសជាជីដូននិងអ្នកស្រីអឺនីសជាម្ដាយរបស់អ្នកធ្លាប់មានមុនអ្នកជំនឿតពីជីដូនជំនឿតពីម្ដាយជំនឿលើព្រះគ្រីស្ទតែមួយអង្គជំនឿលើព្រះគ្រីស្ទដែលត្រូវគេឆ្កាងព្រះគ្រីស្ទដែលត្រូវគេបញ្ចុះក្នុងភ្នោព្រះគ្រីស្ទដែលមានប្រចាំរស់ឡើងវិញបាទចដូនក៏ជឿចឹងម្ដាយក៏ជឿចឹងឥឡូវនេះចៅប្រុសឈ្មោះធីម៉ូថេឬក៏កូនប្រុសឈ្មោះធីម៉ូថេក៏ជឿចឹងខ្ញុំជឿជាក់ថាអ្នកក៏មានជំនឿនេះដែរឥឡូវនេះយើងឃើញយ៉ាងម៉េចស្រីលូអ៊ីសជាជីដូនលោកស្រីអឺនីសជាម្ដាយហើយធីម៉ូថេជាចៅប្រុស3ចំនួនបើយើងធៀបទៅនឹងខ្សែពួរ3ថ្លុងខ្សែពួរ3សរសៃចឹងជំនឿ3ចំនួនរឹងមាំដូចខ្សែពួរ3ទ្រង់ដែលមិនងាយដាច់ឡើយ
អ្នកនិពន្ធបទកាពីសាស្ដាចំពុក4ខ12លើកទឹកចិត្តយើងឲ្យធ្វើឲ្យក្តៅមានត្រីភិក្ខីខ្ញុំកណិតស្ងាច់សរសើរដល់លោក Billy Graham លោកជាអ្នកផ្សាយនឹងល្អដែលល្បីល្បាញពេញពិភពលោកបន្ទាប់មកកូនប្រុសរបស់លោកឈ្មោះលោក Franklin Graham ក៏ជាអ្នកផ្សាយនឹងល្អហើយចៅប្រុសរបស់លោកឈ្មោះលោក Will Graham ក៏ជាអ្នកផ្សាយដំណឹងល្អអញ្ចឹងអ្នកផ្សាយនឹងល្អនេះមាន3ចំនួនដែរហើយយើងឃើញក្នុងបាត់កាពីនិយាយអំពីព្រះរបស់អាប់រ៉ាហាំព្រះរបស់អ៊ីសាក់ព្រះរបស់យ៉ាកុបជំនឿ3ចំនួនជំនឿ3តំណជាខ្សែពួរ3ផ្សងដែលមិនងាយដាច់ឥឡូវនេះយើងឃើញលោកស្រី Lois លោកស្រី Ernest និង Timothy ជាជំនឿ3ចំនួនដែលមិនងាយដាច់ខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាពិចារណាមើលជីវិតបងប្អូនតើបងប្អូនជាចំនួនទីប្រមាណបើបងប្អូនជាចំនួនទី1ចង់ជួយឲ្យអ្នកចំនួនទី2និងអ្នកចំនួនទី3ពីបងប្អូនមានជំនឿដូចបងប្អូនឬក៏អត់បើបងប្អូនជាចំនួនទី2តើបងប្អូនបន្តជំនឿពីម្ដាយពីឪពុកបងប្អូនបានល្អដូចគាត់ឬក៏អត់ហើយមានកំណត់បន្តទៅកូនរបស់បងប្អូនជាចំនួនទី3ដូចធីម៉ូថេឬក៏អត់បើបងប្អូនជាចំនួនទី3ក្មេងៗជាចំនួនទី3តើបងប្អូនពង្រឹងជំនឿបងប្អូនឲ្យបានរឹងមាំដូចដូនតាបងប្អូនដូចមាតាបិតាបងប្អូនឬក៏ដូចធីម៉ូថេនេះអត់ធីម៉ូថេបានទទួលពីជីដូននិងពីម្ដាយចំណុចសំខាន់មួយទៀតដែលខ្ញុំចង់ឲ្យបងប្អូនយល់ជ្រុតជ្រាបអំពីលោកធីម៉ូថេនោះគឺលោកធីម៉ូថេជាកូននៃជំនឿនិងសហការីរបស់សាវកពលណាមានពាក្យពីរម៉ាត់កូននៃជំនឿនិងសហការីរបស់សាវកពលធីម៉ូថេis Paul's son of faith and co-workers only អាចប្រើពាក្យ co-worker ឬក៏ fellow worker ក៏បានសូមមើលក្នុងភីលីបជំពូក2ខ19ដល់ខ23ខ19ដោយរួមជាមួយព្រះអម្ចាស់យេស៊ូវខ្ញុំសង្ឃឹមថានឹងចាត់លោកធីម៉ូថេមករកបងប្អូនក្នុងពេលឆាប់ឆាប់ខាងមុខនេះដើម្បីឲ្យខ្ញុំបានធូរស្បើយក្នុងចិត្តដោយបានទទួលដំណឹងពីបងប្អូនខ20បាត់ក្រៅពីគាត់គ្មាននណាជួយរំលែកទឹកចិត្តរបស់ខ្ញុំហើយគ្មាននណាខ្វល់ខ្វាយនឹងបងប្អូនពិតប្រាកដទេអញ្ចឹងតាមរយៈបាត់កំពីនេះឃើញថាធីម៉ូថេចេះរំលែកទឹកចិត្តចេះរំលែកទុកចេះកំសាន្តចិត្តពលហើយខ្វល់ខ្វាយដល់ក្រុមជំនុំដូចពលដែរខ22អ្នកឯទៀតឯទៀតគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនទាំងអស់គ្នាគេមិនគិតពីប្រយោជន៍របស់ព្រះយេស៊ូវគ្រីស្ទទេតាមរយៈបាត់កំពីនេះយើងដឹងថាលោកធីម៉ូថេគិតពីប្រយោជន៍របស់ព្រះយេស៊ូវបងប្អូនជ្រាបអំពីទឹកចិត្តរបស់គាត់ស្រាប់ហើយថាគាត់ពួតដៃជាមួយខ្ញុំដោយកូននិងឪពុកបម្រើដំណឹងល្អអញ្ចឹងតាមរយៈអត្ថបទកាពីនេះយើងដឹងថាធីម៉ូថេពួតដៃជាមួយនឹងពូដូចកូននិងឪពុកបម្រើដំណឹងល្អជាមួយគ្នាធីម៉ូថេជាសហការីរបស់ពូខ23ដូច្នេះខ្ញុំសង្ឃឹមថានឹងចាត់គាត់មករកបងប្អូនក្នុងពេលឆាប់ឆាប់នៅពេលណារឿងរ៉ាវខ្ញុំបានជ្រះស្រឡះពេលនេះខ្ញុំចង់លើកអត្ថបទគម្ពីរពីកន្លែងផ្សេងផ្សេងដែលសុទ្ធតែជាអត្ថបទគម្ពីរដែលឆ្លុះបញ្ចាំងឲ្យយើងដឹងថាធីម៉ូថេមានជំនឿបែបណាហើយបំពេញពន្ធកិច្ចថ្វាយព្រះជាម្ចាស់ដោយរបៀបណាជំនឿនិងពន្ធកិច្ចរបស់លោកធីម៉ូថេTimothy's faith and ministry. នៅគ្រិស្តសករាជ52លោកប៉ូលនិងលោកស៊ីឡាស់នាំលោកធីម៉ូថេទៅស្រុកម៉ាស៊ីដូនជាមួយពួកគាត់ធីម៉ូថេមានជំងឺជាញឹកញាប់ដូច្នេះលោកប៉ូលលើកទឹកចិត្តធីម៉ូថេឲ្យញ៉ាំស្រាទៅពេលបាជូបន្តិចបន្តួចដើម្បីព្យាបាលរោគកាពះរបស់គាត់យើងអាចដឹងរឿងនេះនៅក្នុងធីម៉ូថេខ្សែទី1ជំពូក5ខ23នៅគ្រិស្តសករាជ54និងគ្រិស្តសករាជ55ពេលលោកប៉ូលឡើងទៅក្រុងអាថែនប្រទេសក្រិកលោកស៊ីឡាស់និងលោកធីម៉ូថេស្នាក់នៅមួយរយៈនៅក្រុងបេរីនិងក្រុងថេសាឡូនីកមុននឹងទៅជួបលោកប៉ូលនៅក្រុងកូរិនថូសយើងអាចដឹងរឿងនេះនៅក្នុងកិច្ចការជំពូក17ខ10ដល់ខ15មកដល់ចុងគ្រិស្តសករាជ56ហើយដើមគ្រិស្តសករាជ57ណាលោកធីម៉ូថេទៅដល់ក្រុងកូរិនថូសស្រុកម៉ាស៊ីដូននៅអឺរ៉ុបក្រោយពេលដែលលោកប៉ូលផ្ញើលិខិតរបស់គាត់ទៅដល់ក្រុងកូរិនថូសហើយលោកប៉ូលផ្ញើ
លិខិតរបស់គាត់ទៅក្រុមជំនុំនៅក្រុងកូរិនថូសសបុតទៅដល់បានតែបន្តិចលោកធីម៉ូថេក៏អញ្ជើញទៅដល់ក្រុងកូរិនថូសដែររឿងនេះមានកត់ត្រាទុកក្នុងកូរិនថូសខ្សែទី1ចំពុក4ខ17នៅគ្រិស្តសករាជ57និងគ្រិស្តសករាជ58នៅអំឡុងនឹងលោកធីម៉ូថេនៅក្រុងកូរិនថូសជាមួយលោកប៉ូលពេលដែលលោកប៉ូលផ្ញើលិខិតរបស់គាត់ទៅក្រុមជំនុំនៅក្រុងរ៉ូមនៅប្រទេសអ៊ីតាលីហើយរឿងនេះមានកត់ត្រាទុកនៅក្នុងកាន់កំពីរ៉ូមចំពុក16ខ21អញ្ចឹងសម្បត្តិដែលពោសរសេរផ្ញើទៅក្រុមជំនុំរ៉ូមផ្ញើចេញពីក្រុងកូរិនថូសផ្ញើចេញពេលដែលនៅពេលដែលលោកធីម៉ូថេនៅក្រុងកូរិនថូសជាមួយនឹងគាត់ដែរនៅគ្រិស្តសករាជ58លោកធីម៉ូថេចាក់ចេញពីក្រុងកូរិនថូសមុនបុណ្យនំប៉័ងអត់មីកំពីខ្លះថានំប៉័ងអត់ដំបែណាហើយទៅរងចាំលោកប៉ូលនៅក្រុងត្រូអាសហើយក្រុងត្រូអាសនៅស្រុកអាស៊ីមីណឺអាស៊ីតូចបាទនៅប្រទេសទូគីបច្ចុប្បន្នរឿងនេះមានកត់ត្រាទុកក្នុងកិច្ចការចំពោះ20ខ4ខ5នៅគ្រិស្តសករាជ64លោកប៉ូលទុកលោកធីម៉ូថេនៅក្រុងអេភេសូសនៅស្រុកអាស៊ីមីណឺនៅប្រទេសទូគីបច្ចុប្បន្ននេះឲ្យគាត់បម្រើព្រះជាម្ចាស់ក្នុងឋានៈគាត់ជាអភិបាលរបស់ក្រុមជំនុំនៅក្រុមនោះតទៅនេះខ្ញុំចង់បង្ហាញជូនអំពីស្នាដៃនិពន្ធរបស់លោកធីម៉ូថេកន្លងមកយើងដឹងតែស្នាដៃនិពន្ធរបស់លោកប៉ូលបាទលិខិតរបស់លោកប៉ូលលិខិតរបស់លោកប៉ូលតែឥឡូវនេះយើងនឹងដឹងបន្ថែមថាក្នុងចំណោមលិខិតរបស់លោកប៉ូលនឹងលោកប៉ូលមិនសរសេរដោយដៃលោកផ្ទាល់ទាំងអស់ទេមានលិខិតខ្លះគឺលោកឲ្យធីម៉ូថេធ្វើជាស្មានធ្វើជាអ្នកសរសេរលោកជាអ្នកហៅពាក្យឲ្យលោកធីម៉ូថេសរសេរក្នុងចំណោមលិខិតទាំង13ច្បាប់របស់សាវកពូលោកធីម៉ូថេចូលរួមសរសេរក្នុងនាមជាសហអ្នកនិពន្ធនៃលិខិត6ច្បាប់ក្នុងចំណោម13ច្បាប់លោកធីម៉ូថេជាសហអ្នកនិពន្ធ6ច្បាប់នៅគ្រិស្តសករាជ51លោកធីម៉ូថេចូលរួមសរសេរលិខិតរបស់លោកប៉ូលទៅកាន់ក្រុមជំនុំថេសាឡូនីកថេសាឡូនីកខ្សែទី1នៅគ្រិស្តសករាជ51តដែលក្រោយមកលោកធីម៉ូថេចូលរួមសរសេរលិខិតទៅកាន់ក្រុមជំនុំថេសាឡូនីកមួយច្បាប់ទៀតគឺថេសាឡូនីកខ្សែទី2នៅអំឡុងគ្រិស្តសករាជ56និង57លោកធីម៉ូថេចូលរួមសរសេរលិខិតទៅកាន់ក្រុមជំនុំនៅក្រុងភីលីបនៅអំឡុងគ្រិស្តសករាជ56-57មិនដឹងខែណាទេលោកធីម៉ូថេចូលរួមសរសេរលិខិតទៅកាន់ក្រុមជំនុំនៅក្រុងកូរិនថូសមិនមែនលិខិតរបស់លោកប៉ូលច្បាប់ទី1ទេគឺកូរិនថូសខ្សែទី2ឬក៏ច្បាប់ទី2ក្នុងអំឡុងគ្រិស្តសករាជ57ដល់គ្រិស្តសករាជ59មិនដឹងឆ្នាំមួយណាលោកធីម៉ូថេចូលរួមសរសេរលិខិតទៅកាន់លោកភីលីម៉ូនជាអ្នកជឿដែលមានកេរ្តិ៍ឈ្មោះដើម្បីល្បាយមួយរូបហើយនៅគ្រិស្តសករាជ62លោកធីម៉ូថេចូលរួមសរសេរលិខិតទៅកាន់ក្រុមជំនុំក្នុងកូឡូសយើងបានឃើញថាព្រះគម្ពីរសត្តតិឬព្រះគម្ពីរសេបតង់ឬព្រះគម្ពីរសេបទូជីនឬព្រះគម្ពីរ70ជាភាសាក្រិកនឹងជាខឿននៃជំនឿរបស់ធីម៉ូថេតាំងពីក្មេងមកហើយព្រះគម្ពីរនេះមិនមែនមានតែ35កាន់ទេមានដល់ទៅ51កាន់ហើយសម័យនោះមិនទាន់រើសចេញជាព្រះគម្ពីរសម្ព័ន្ធមេត្រីចាស់ឬសញ្ញាចាស់39កាន់នៅឡើយព្រះគម្ពីរសត្តតិឬក៏ព្រះគម្ពីរសេបតង់ឬក៏ព្រះគម្ពីរសេបទូជីនបណ្ដុះបណ្ដាលលោកធីម៉ូថេឲ្យខ្លាចជាសិស្សខ្លាចជាសហការីនិងជាសហអ្នកនិពន្ធរបស់សាវកប៉ូលដែលមានសមត្ថភាពហើយមានចិត្តស្មោះត្រង់សំណួរតើបងប្អូនព្រមបាក់ឱកាសឲ្យព្រះគម្ពីរភាសាខ្មែរធ្វើជាខឿននៃជំនឿរបស់បងប្អូនឬទេ